ចម្រៅទៅលើលោកអិនខេមរិនសម្រាប់សមាជិកបង្គោលក្រហមធ្លាប់ប្រគួតចំនួន82ដងឆ្នះ62ដងចាញ់ 11ដងនិងស្មើ5ដងក្នុងនោះធ្លាប់ផ្ដួលដៃគូឲ្យសន្លប់ចំនួន16ដងមកពីក្លឹបប្រដាល់តាព្រំមានជ័យគ្រូបង្ហាត់លោកមាសសុគ្រីលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រដាល់មកពីខេត្តបាត់ដំបងមានល្អិត ចិត្តដំរីហឹមសេរីចំណែកសមាជិកបង្គោលខៀវធ្លាប់ប្រគួតចំនួន88ដងឈ្នះ63ដងចាញ់ 16ដងនិងស្មើ4ដងមកពីក្លឹបប្រដាល់ភួងច័ន្ទស៊ីតសាំភយាគ្រូបង្ហាត់លោកភួងច័ន្ទស៊ីតសាំភយាលោកលោកស្រីអ្នកនាងកញ្ញា សូមស្វាគមន៍កម្ពុជាអ្នកប្រដាល់មកពីខេត្តសូរិនប្រទេសថៃលោកចតស៊ីសាំភយាសូមជម្រាបជូនដល់លោកសៃវៀនហើយអ្នកទាំងពីរធ្លាប់ប៉ះគ្នាម្ដង ដោយកីឡាករគុនខ្មែរហឹមស្រីជាអ្នកចាញ់ពិន្ទុនេះគឺជាចំនួនលើកទី2សម្រាប់កីឡាករទាំងពីរបាទហឹមស្រីមុននេះបងប្អូនរបស់ខ្លួនទើបតែស្លាប់ទឹក4ទេបាទអូនតកើតតែកំពស់យើងមកហើយហឹមស្រីនេះបច្ចុប្បន្នក៏ជាកូនសិស្សសំណប់របស់លោកមាសសុគ្រីផងដែរព្រោះថាយុទ្ធគុណរបស់ហឹមស្រីគឺល្អមែនទែនត្រង់តែផ្លែជង្គង់តែម្ដង ណាមួយបើថាលក្ខណៈប្រកួតអន្តរជាតិចេះហឹមស្រីមិនងាយចាញ់ទេបាទអាតកឡូស្រាលៗដែលយើងច្រើនតែហៅថាតមុនរុយនោះបីប្រកួតចុងក្រោយរបស់ហឹមស្រីគឺឈ្នះ2ចាញ់1បាត់ចាញ់គ្រៀងដែនភ្នំដងរ៉ាក់ហើយបើនិយាយពីលោកយ៉តវិញបាទលោកយ៉តនៅសរិនបច្ចុប្បន្នមានកូនមួយហើយកូនមួយហើយបើថាចាញ់ហឹមស្រីចាញ់ត្រង់ហឹមស្រីនៅកន្លោះហើយលោកយ៉តនៅ មានប្រពន្ធមួយកូនមួយនៅស្រិនបាទតាមណៃទេបាទគ្រួសារទុកមួយតម្លៃនៅពេលដែលយើងដើរប្រកួតអញ្ចឹងគឺយើងឆ្ងាយធ្វើការបង្ហាត់ដើម្បីប្រមូលអារម្មណ៍ប្រមូលកម្លាំងណាមួយលោកយត់ខានមកកម្ពុជាយើងយូរដែរបាទបាទរយៈមុនហ្នឹងអាសាមកតែខាងក្រោយហ្នឹងលើលើក្រោយក៏មិនសូវមកដែរដោយសារតែខាងកម្ពុជាក៏លោស្រោអាចសូវសម្បូរទេមិនយល់ទេក៏លោស្រោក៏លោហាមួយហា2ហា3ហា4ហ្នឹងល្បាក់ត្រឹមហ្នឹងមានធំសេរី មានអាយុរយៈផ្លែនឹងមានកាឡាករថ្មីថ្មីទៀតដែលទើបតែឡើងកូនចឹងដាក់ជាមួយលោកយន់បានទេស្រីកាឡូដាក់លោកយន់បានមានតែហឹមស្រីយុគរយៈផ្លែទេមួយទៀតសែនណាដេតបាត់លោកយន់កាលពីចិត្តមួយឆ្នាំមុនសែនណាដេតអុកតតែចាញ់តតែធ្លាក់គួរតែម្ដងបួតាលោកយន់នៅសរិនក៏ប្រកួតកាឡូ5 4 5 7គឺបានទាំងអស់លើកនេះក៏ប៉ះកាឡូជាមួយហឹមស្រីគឺកាឡូ5 1 ឡូហាមួយបើយើងលក្ខណៈមិត្តភាពជាងគឺខុសត្រូវគ្នាមួយកាឡូបានតែបើថាលក្ខណៈដណ្ដើមប្រាក់លៀនលក្ខណៈដណ្ដើមពានរង្វាន់ឬក៏លក្ខណៈដណ្ដើមខ្សែក្រវ៉ាត់គឺ6ដឹងតែ6លើសតែមួយខាំក៏មិនបានដែរងារសម្រាប់ច្បាប់របស់សហព័ន្ធបាទហើយការប្រកួតនេះផងដែរក៏បានចូលរួមឧបត្ថម្ភធំដោយស្រាសេដុំពិសេសបាទ ស្រាសេដុំពិសេសគឺជាស្រាដែលមានឈ្មោះល្បីល្បាញតាំងពីទសវត្សរ៍ទី60មកព្រោះថាបានផ្សំពីឆ្នាំបុរាណចិនជាង60សំមុខឯណោះបាទគ្រឿងផ្សំសុទ្ធតែថ្លៃថ្លៃដែលមានដូចជាអ៊ីនជិនស្នែងទុនពូវែកទឹកឃ្មុំចែកជាដើមហើយស្រាសេដុំមានអត្ថប្រយោជន៍នៅពេលដែលលោកអ្នកពិសារទៅសម្រួលសរសៃធ្វើឲ្យដើរស្រួលបាត់ឈាមដើរស្រួលដាក់ច្រើនអត់ជីកបាទទេពេលកម្លាំងពេលកលៀនហើយ ហើយដាក់ស្រានៅទៅបីគេលក់ស្កប់ស្កល់តែម្ដងហើយណាមួយក៏ក្មេងជាងវ័យផងដែរបាត់ជាពិសេសបើលោកញាក់បាត់លាជាមួយទឹកដូងអូយបាត់និយាយពីមានរសជាតិល្អតែម្ដងស្រាសេដុំពិសេសគេតំណែងនៃរសជាតិបាត់មុននឹងចាប់ផ្ដើមការប្រកួត ក៏មានការឧបត្ថម្ភពីសํานាក់ក្រុមហ៊ុនស្រាជាដុំផងដែរបាទទូតានេះគឺជាការប្រកួតសងសឹងផងគេក៏មិនណយដែរអញ្ចឹងគេហាត់ដូចគ្នាបាទសូមតាមដានទស្សនាការប្រកួតទឹកទី1បាទគូមិត្តភាពអន្តរជាតិ
Kun Khmer pa Kun Thai.ดามมวยแจ้งกับยังก็เฮิมสไลเลงเฮิมสไลก้อนเตยปากไก่ก้อนปากไก่รอเนี่ยคือจะกุ้งแต่มาลองโยช่วยมาได้เฮิมสไลลูกยอดซอยปวดตึ๊กบาดไปช็อตเลยแต่ก็ท้องขังกระอมก้อนขังกระอมมาเทียบเฮิมสไลยูก็มันจังเห็นโตประมาณได้บัดแต่จักขังคราวตอดขังเลยเลยซั่นแต่นั้นก็ปลอดกําบาลโจลไปหายนึงสรอบหรือก็รบนิ่มสไลจักขังคราวมาซาទៀតยูช่วยลูกยอดยิบิสักเป็นกลัวมันเนี่ยนึกสรันมันทาสไลมันทาปรอสลายสักบัดาศิลปะสักเลยสักรูปเลยกลัวเลยกระพงน้ำเป็นยมนึกสรันนึกสกไทยได้มาลองไก่บอดมวยระเบ้อลูกยอดสไลด์กอดกอดสตามซองไม่ลูกยอดลูกยอดตบจำแต่ตบจำตรองเฮิมสไลด์แจงยอสันกอดกางกรามซองไม่ลูกยอดเฮิมสไลด์ขี่เยี่ยมไปปวดตะแต่ไปอดอดเด้โจ้ยตรงไก่ดิ้นจะกุ้งระเบ้อลูกยอดจะกุ้งเฮิมสไลด์โจสอกหิมสไลไอ้แต่ลูกยอดก็มันใจแน่มาจะกงล้างมาล้อด้วยเคลียจะกงลูกยอดจะกงหิมสไลหิมสไลแล้วจะกงสนามมวยเด็ดไก่บอลระบอลลูกยอดทีใดโจปวดตักจะกงต้องไก่แต่ตัดเวงมองหาทางลื้อก็สนามจับเชือกมันมาได้ระบอลลูกยอดหิมสไลดาวโจติดเด็กลูกยอดจะรอจะรอมันไก่ตกโอ้ปัญหาสมาบัดหายบัดตกมาไก่โจสมาตาจอมตะไซจกแกงสมาสนุกโอ้ยตึกมวยซองสักบานสำหรับโอ้ยบานเลือดมันเต้นเลือดนี่มุนจังประตูเลือดนี่ตัวอะไรลูกยอดต่อบังการประโคนตะลงตะตีมวยโจสตามาไดแต่ปัจจุยอดกระพงแต่เมียนเปรียบสับหองนี่ได้ไปโจได้ก็ตกไก่เนี่ยจุงเมาบัดจุงแกงเนี่ยโยติดโจไหลอ่ะโจไหลเละโยตัวสนามมาดองเดียนเหมือนอ้อจัดจุงบาดด้วยก็ลดไตรูไหนลดไตรูไหนตัวสกิลเลือดจำไม่ได้ตัดจำไม่ได้นี่อ้อแต่ลดรูไหนลดมากรูไหนแต่มาดองนี่เมื่อปึ้งបាទលោកស្រីអ្នកនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីបាទតាមរយៈដៃគូបោះបង់ការប្រកួតបាទត្រឹមទឹកទី1ដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហមហ៊ីមសេរី